បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតាមដាននៅក្នុង channel YouTube របស់ខ្ញុំបាទចុងវីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញជូនអំពីនៅពេលដែល try របស់យើងបញ្ចេញពាក្យថា dynamic foreign បាទអញ្ចឹងកាលណាតែចេញ message បែបនេះគឺ try របស់យើងគឺត្រូវបានលាក់ឯកសារបាទឬក៏វាត្រូវបានបង្ហាញឯកសារបាទអូខេអញ្ចឹងជាដំណោះស្រាយអញ្ចឹងសូមទស្សនាពីរបៀបដោះស្រាយជាមួយខ្ញុំដូចតទៅបាទអូខេនេះគឺជាម៉ាស៊ីនកុំព្យូទ័ររបស់ខ្ញុំបាទអញ្ចឹងខ្ញុំមាន try ទាំងអស់ពីរបាទ try របស់ខ្ញុំបាទទី1គឺ try C បាទទី2គឺ try D បាទអញ្ចឹងបងប្អូនឃើញទេ try របស់ខ្ញុំគឺវាសូតែមួយទេគឺ try C ណា try C អញ្ចឹងវាបាត់ try D អស់មួយទៅហើយអញ្ចឹងវាឃើញតែ try C មួយតែប៉ុណ្ណោះអូខេអញ្ចឹងខ្ញុំនឹងបង្ហាញតើយើងធ្វើយ៉ាងម៉េចដើម្បីទទួលបាន try របស់យើងវិលត្រឡប់មកវិញជាដំបូងខ្ញុំចូលទៅកាន់manage ចឹងបាទ right click ទៅលើ DPC យកពាក្យថា manage បាទអញ្ចឹងយើងបន្ទាប់មកយើងយកពាក្យថា management អញ្ចឹងបងប្អូនឃើញទេអញ្ចឹងខាងក្រោមនេះគឺវាបានបង្ហាញថាtry C បាទទី1ទី2 try D បាទរៀបរបស់ខ្ញុំគឺ try ដែលត្រូវបានលាក់ខ្លាចទៅជា dynamic នោះបាទនេះជា CD រួមបាទអញ្ចឹងមានតែពីរឯងអ្វីដែលសំខាន់ try C ហើយនឹង try D បាទអញ្ចឹងអ្វីដែលខ្ញុំត្រូវធ្វើបង្ហាញជូនគឺ try D អូខេឥឡូវខ្ញុំចូលទៅ command prompt សិនខ្ញុំវាយពាក្យថា cmd មកហើយវាយពាក្យថា dispatch បាទអូខេយើងរងចាំអស់គ្នាអូខេបានប៉ុណ្ណេះអញ្ចឹងខ្ញុំដាក់លេខមើលតាមមានប្រមាណណាអញ្ចឹងយើងមានពីរ try ទី1គឺ try ទី1គឺ try C ណា try 0គឺជា try C របស់ខ្ញុំណាហើយសម្រាប់ទី2គឺសំទោស D1 គឺ try D ដែលត្រូវបានវាលាក់បាទអូខេអញ្ចឹង try នេះគឺខ្ញុំបានទុកឯកសារច្រើនដែលខ្ញុំបានទុកពីមុនមកគឺឯកសាររបស់ខ្ញុំគឺវាស្ថិតក្នុងនឹងទាំងអស់បាទអូខេឥឡូវខ្ញុំនេះបងឃើញពាក្យបញ្ជាក់បន្តិចនេះ foreign គឺចេញកន្លែងនេះ foreign ខ្ញុំវា copy ខាងលើណាវាដាក់ online វាដាក់ foreign អូខេអញ្ចឹងខ្ញុំ close វាចោលហើយខ្ញុំបន្តមកទៀតខ្ញុំនឹងធ្វើការបង្ហាញពីរបៀបចូលទៅធ្វើវាតែម្ដងអូខេឥឡូវខ្ញុំចូលទៅកាន់ DPC បាទហើយ right click ម្ដងទៀតហើយយកពាក្យថា manage មកបាទអូខេបន្ទាប់ទៀតយើងយកពាក្យថា management ណាអញ្ចឹងយើងមើលទៅលើ try D របស់យើងណាខ្ញុំ right click ខ្ញុំយកពាក្យថា import foreign disk បាទអញ្ចឹងយកពាក្យហ្នឹងមកបាទអូខេអញ្ចឹងបន្ទាប់ជ្រើសរើសយក D បាទអញ្ចឹងជ្រើសលើក D1 មកអូខេបាទហើយខ្ញុំពាក្យថាអូខេទៀតបាទហើយបន្ទាប់ទៀតអត់ធ្វើអីទេគឺយើងចុចពាក្យថាអូខេតែម្ដងមកបាទអូខេខ្ញុំបងប្អូនចាំមើលវាចេញបាទនេះអញ្ចឹង try របស់ខ្ញុំគឺវាបានបិទដំណើរការធម្មតាវិញហើយបាទអូខេអញ្ចឹង try របស់ខ្ញុំគឺវាដំណើរការអញ្ចឹងឯកសារដែលខ្ញុំមានទាំងប៉ុន្មានអំពីលើកមុនហ្នឹងគឺវាសូទាំងអស់ហើយឥឡូវវាសូទៅពាក្យថា online ហើយ online ណាអញ្ចឹង online មានន័យថា hard disk របស់យើងគឺដំណើរការបានវិញដូចដើមហើយបាទអូខេអញ្ចឹងចំណុចបន្ទាប់ទៀតខ្ញុំនឹងបង្ហាញទិន្នន័យក្នុង try របស់ខ្ញុំដែលបានបាត់បង់ហ្នឹងបាទអញ្ចឹងខ្ញុំ close វាចោលមកណានេះគឺជា try របស់ខ្ញុំដែលបានបាត់បង់នេះជាឯកសារដែលខ្ញុំផ្ទុកនៅក្នុងទាំងអស់អញ្ចឹងឯកសាររបស់យើងនៅពេលដែលយើងធ្វើតាម step នៅអ្វីដែលខ្ញុំបានណែនាំមកគឺវាបាត់បង់ទេទិន្នន័យយើងមានទាំងប៉ុន្មានគឺវាបង្ហាញមកប៉ុណ្ណឹងបាទអញ្ចឹងវិធីសាស្ត្រនេះគឺងាយស្រួលមែនទែនបាទជាមិនចាំបាច់ប្រើកម្មវិធីអីជំនួយទេគឺយើងប្រើតាម instruction ដែលខ្ញុំបានបង្ហាញជូននៅខាងដើមអញ្ចឹងគឺយើងទទួលបានលទ្ធផលដូចដើមដែលយើងមានពីមុនអញ្ចឹងបាទអូខេអញ្ចឹងខ្ញុំសូមអរគុណច្រើនសម្រាប់បងប្អូនទស្សនានៅវីដេអូរបស់ខ្ញុំសូមកុំភ្លេចចុច subscribe ម្នាក់មួយផងបាទសូមអរគុណច្រើន